បាទជំរាបសួរបាទក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ការអនឡាញតម្រុយនៅក្នុងថ្ងៃទី29ខែ3ឆ្នាំ2026តោះឥឡូវយើងបានមកត្រឡប់ជួបគ្នាបាទសាជាថ្មីនឹងការអនឡាញតម្រុយបាទឆ្នោតយួនបាទឬក៏ពុកម៉ែវាហៅគេថាឆ្នោតយួនហ្នឹងបាទអីឆ្នោតយួនហៅគេថាឆ្នោតយួនបាទឆ្នោតយួនឆ្នោតវៀតណាមតែមួយទេបងប្អូនតោះឥឡូវកុំឲ្យខាតពេលវេលាបងប្អូនយើងយូរបាទមុនឈានដល់ការអនឡាញតម្រុយបាទថ្ងៃថ្មីដូចតែសពរាល់ដងទេបាទមានខ្ញុំទៅការពីងតនអនឡាញតម្រុយថ្ងៃចាស់របស់យើងសិនបាទយើងចង់ដឹងថាលេខរបស់យើងបានចូលឬក៏មិនបានចូលអីចឹងទៅបងប្អូនតោះហ្នឹងឥឡូវកុំឲ្យខាតពេលវេលាពុកម៉ែយើងយូរយើងទៅមើលនៅម៉ោង4ហើយស្រាលេខរបស់យើងមកសុំហ្នឹងគឺយើងលេងខ្ទង់10បាទក៏ដូចជាខ្ទង់6លេខអស់ណា3លេខគឺយើងលេង294ក៏ដូចជា882គុណបាទ2លេខគឺយើងលេង58 62 37 19ឥឡូវនេះយើងចង់នឹងតលេបំរយតម្រុយរបស់យើងបានចូលលេខណាខ្លះឬក៏មិនបានចូលលេខណាខ្លះយើងទៅមើលទាំងអស់គ្នាអឺជាមួយលេខត្រេនរបស់យើងបាទគេមានលេខ62បាទលេង62វាមក61បងប្អូនបាទយើងចូលបានតែអុសខ្ទង់ទេបាទយើងចូលបានអុសខ្ទង់6មកប៉ុស្បាទហើយអឺ3លេខបាទលេង882វាចេញ782គុណបងប្អូនអើយបាទស៊ីមកក្របទៀតហើយបាទចុំលេខ3លេខរបស់យើងមួយថ្ងៃហ្នឹងស៊ីតែមួយក្របមួយក្របចឹងដល់អញ្ចឹងម៉ោង4នេះគឺយើងបានចូលត្រឹមតែអុសខ្ទង់6មកប៉ុស្ទេបងប្អូនតោះឥឡូវយើងទៅទៀងទាត់ម៉ោង6នេះម៉ោង6នាទី28អឺបងប្អូនអើយបាទនេះ882វាចេញ881គុណបងប្អូនបាទម៉ានថ្ងៃនេះអត់យល់ហ្មងបងប្អូនគ្នាបាទលេខតម្រុយបងមានចូលអីស៊ីមកក្របក្រប3លេខចុះបាទមកក្របក្រប3លេខហើយជាមួយនឹងអា3លេខនេះគេមានលេខ294បាទលេខ294វាចេញ264បាទវាចេញ694អញ្ចឹងទៅបងប្អូនបាទនេះហើយលេខ294នេះវាចេញ224ដល់កយបងប្អូនអើយបាទស៊ីមកក្របមកក្រប2លេខរបស់យើងចាំមើលលេខតូចបាទលេខតូចយើងទៅមើលលេខតូចសិនបាទលេខតូចលេខ62មក61ទៀតហើយបាទ62មក61លេខ19មក18អញមិនចឹងបងប្អូនមកស៊ីមកក្របមកក្របទៀតហើយបងប្អូនមកស៊ីមកក្របមកក្របទៀតហើយនេះ19មក18 62មក61បាទអញ្ចឹងលេខរបស់យើងម៉ោង6នេះបានចូលត្រឹមតែអុកតុង6មកប៉ុស្នៅប៉អាអុកតុង10មកប៉ុស្នៅប៉អាដូចគ្នាបាទសារ៉ាបងប្អូនបាទ2លេខ3លេខថ្ងៃទី28ម្សិលមិញមកស៊ីមកក្រុមក្រុមអញ្ចឹងរហូតហ្មងបាទតោះឥឡូវមានសុទ្ធការបិទបាទលេខតម្រុយថ្ងៃចាស់ដើម្បីដាក់លេខតម្រុយថ្ងៃថ្មីជូនបងប្អូនយើងបាទត្រូវជាថ្ងៃទី29អត់អីទេបងប្អូនបាទម្សិលមិញយើងមានថាអត់ចូលទេយើងចូលមកល្មមបាទអត់អីបាទថ្ងៃនេះសងសឹកយកហេងហេងទាំងអស់គ្នាតោះហើយអ្នកដែលចូលមើលបាទในការឲ្យលេខតម្រុយបកមានបាទកុំភ្លេចទៅការជួយចុចឲ្យមេដៃទាំងអស់គ្នាបានច្រើនច្រើនផងបាទដើម្បីឲ្យមានកម្លាំងចិត្តបានដាក់លេខតម្រុយបាទក៏ដូចជាមានកម្លាំងចិត្តដាក់លេខតម្រុយតទៅមុខទៀតបងប្អូនតោះឥឡូវជាមួយនឹង3លេខរបស់យើងថ្ងៃនេះគឺយើងលេងជាមួយនឹង862គុណបាទហើយនឹងដូចជា439លេខអូគឺយើងលេងខ្ទង់30ខ្ទង់7បងប្អូនបាទគឺយើងលេងខ្ទង់30និងខ្ទង់7បាទអញ្ចឹងបាទលេខអូលេខធំនេះគឺមកហើយបាទបើសិនជាពុកម៉ែយើងស្រឡាញ់ពេញចិត្តបាទអាចយកទៅសង់សំណាងបាទយកលៀបយកហេទាំងអស់គ្នាបានបាទអញ្ចឹងចំពោះ3លេខពុកម៉ែយើងដឹងហើយបាទគឺយើងលេងគុណបាទតែ2លេខគឺយើងអត់គុណទេតោះឥឡូវយើងទៅយកចំនួន2លេខ2លេខរបស់យើងថ្ងៃនេះគឺយើងលេង3692 0874បាទ3692 0874បាទអញ្ចឹងកុំភ្លេចណាបាទពុកម៉ែយើងស្រឡាញ់ពេញចិត្តបាទអាចយកទៅសងសំណាងយកលៀបយកហេទាំងអស់គ្នាបានហើយសម្រាប់ការលេងតម្រុយរបស់យើងថ្ងៃនេះបាទគឺមានតែប៉ុណ្ណឹងដែរទេមិនអីច្រើនទេបាទមានជូនពរហេងហេងសំណាងល្អត្រូវត្រូវទាំងអស់គ្នាហើយយើងនឹងត្រឡប់ជួបគ្នានៅក្នុងវីដេអូក្រោយ។